អឹមនេះពូប្រាប់ក្មួយឯងអាមួយហ្នឹងស្រីច្រើនណាស់ អត់ខ្វល់ខ្ញុំប្រុសច្រើនដែរណា សុំយកអញគៀងហ្មងអាក្មួយឯងស្គាល់មួយនេះហើយនឹងមកភពលោកបែរសុំធ្វើមិនដឹងអត់មិនដឹងសូគេមកភពលោកអឺមអាមើលមើលម្ដងទៀតមើលអូអាមួយហ្នឹងសោះអូមិនដែលមើលតាមកញ្ចោមឃើញហើយ ចៅអូនចៅតែពូសុំដាក់កាមេរ៉ាឲ្យដើម្បីកញ្ចោះពូនៅអនាគតពូ មកដល់ហើយទឹកដោះគោជូរ IQ ជំនួយខួរក្បាលឲ្យកុមារកាន់តែឆ្លាតវៃជួយឲ្យឆ្អឹងរឹងមាំនិងលូតលាស់បានល្អទឹកដោះគោជូរ IQ មានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A D និង B12 បងនឹកមើលសុំបឺតមាត់មើលមើលអា ហើយបងឯងហាមាត់ធំម៉េចថ្ងៃមុនណាបងឯងបឺតមាត់អូនហើយស្នាមថ្មីបងឯងជាប់ថ្ពាល់ហើយម៉ាក់អូនសួរអូនខំកុហកម៉ាក់អូនថាស្នាមឆ្កែខំគាត់ថាឆ្កែខំណាដូចថ្មីមនុស្សចឹង ឲ្យបងសុំទោសមកបងមាត់ធំឥឡូវសុំថើបទីទៀតមកអាហើយអាមិនឲ្យចង់លេបគ្នាហ្មងហើយបើឲ្យចង់មិនឡូវអាបើឲ្យចង់មិនពូមិញពូឃើញអូនឲ្យហាមាត់ធំពូខ្លាយលេបនាងនេះរឿងខ្ញុំសង្សារខ្ញុំពូឲ្យកុំចេះលុបហាត់ដឹងលុបហាត់អមកអូនមកសុំថើបមកទៀតមកអា ឯងកុំហាមាត់ធំពេកមើលគឺថាចេះ ក្មេងលោកសំណាងម៉េះនៅរៀនសោះមានស្រីអោបមករៀនជាប់នឹងអោបស្រីម៉ានទៅណែអូនផាត់អឺមករំខានមកដឹងជឿអត់ទិញប្រហិតកទេមកអូនមកអាម៉ែវាអោបរត់អោបរត់ទៅវិញលួចកញ្ចក់ហែងបាត់ហើយបើតាមតន់ដល់រឿងហ្មងអាអេពូព្រោះឯងលក់ប្រហិតហ្នឹងរាល់ថ្ងៃមានឃើញក្មេងលួចកញ្ចក់ខ្ញុំអត់ អេឯងលក់តែប្រហិតទេឯងមិនចេះដឹងរឿងគេអាណាលួចអីលួចហ៎ចំបើពូធ្វើនិយាយកញ្ចោះខ្ញុំ1 2 3 10ឥឡូវលួចអស់មួយសល់9តែខ្ញុំទៅពឹងអីហើយចុះពឹងអីពឹងទៅពូសុំលក់តែប្រហិតទេហើយបើបាត់កញ្ចោះមកសួរពូពូធ្វើមិនដឹងព្រោះឯងលក់ប្រហិតហ៎គួរណាជួយមើលកញ្ចោះខ្ញុំផងកុំឈ្ងោកគិតតែលក់ប្រហិតហ្នឹងពេកខ្ញុំពេលចាក់មកកំប៉ុងចំណេញបានដល់4 500ឯងពួកឯងលក់ឲ្យបានដល់20ម៉ឺនឥឡូវខ្ញុំបាត់កញ្ចោះមួយខានងាប់អី អាអូនហើយហើយបាត់កញ្ចុះមកសួរពូពូដឹងទេនោះទៅសួរក្មេងៗនោះពូដឹងតែលក់ផាត់ទេចាប់ពីថ្ងៃទៅខ្ញុំដាក់កាមេរ៉ាគ្រប់កញ្ចុះទាំងអស់សំបីតែបន្ទប់ទឹកហើយដាក់កាមេរ៉ាក្នុងបន្ទប់ទឹកអាណាហ៊ានជួចោះណាមអាយអត់តែអាយណាអាយទៅធ្វើខ្ញុំក្តៅប៉ុណ្ណេះហេនោះអីអានេះធ្វើដល់តកែកញ្ចុះអត់មកមើលដល់ពេលបាត់កញ្ចុះមកបន្ទោឯងម៉ៃពូមានក្តីសុខណាស់ទៅអីអោបហើយអោបហើយទៅវិញលក់កញ្ចុះអញទៀតចុះម៉ៃពូនេះពូពូមកខ្លាំងណាស់ក្មេងចំតងពីរនាក់អង្គុយកញ្ចុះនោះអោបរត់អោបរត់ពូភ្លេចមើលផ្លែតលើកញ្ចុះដាក់លើម៉ូតូទៅបាត់ម៉ាងាប់ពូខាតធ្ងន់ណាស់ហើយគិតមើលកញ្ចុះមួយម៉ានអូអាណាលក់កញ្ចុះព្រោះអាណានោះហើយមកសួរខ្ញុំខ្ញុំលក់កញ្ចុះព្រោះឯងនឹកឃើញខាងហ្មងអាណាទេមកទៀតព្រោះអាឡូនេះពងពលទេទៅលេងអ្នកផ្សេងទេទៅណាទេបានហើយម៉ាងាប់ពូព្រោះឲ្យទៅសួរឡើងផ្សេងខ្ញុំមិនដឹងទេមកអូនមកអឹមនេះពូប្រាប់ក្មួយឯងអាមួយហ្នឹងស្រីច្រើនណាស់ អត់ខ្វល់ខ្ញុំប្រុសច្រើនដែរណា ជុំយកអញគៀងហ្មងនេះអាអូនឯងនៅក្មេងណាស់ខំប្រឹងរៀនដើម្បីអនាគតកុំមកនិយាយពីអនាគតខ្ញុំពូម៉ែអូនខ្ញុំមានណាខ្ញុំអត់ខ្វល់ទេឥឡូវហេតុខ្វល់ទៀតទៀតហេតុនឹងខ្វល់ជីវិតវាមិនស្រួលដូចហែងអង្គុយអោបគ្នាចឹងទេកុំខ្វល់អូនម៉ែជីវិតនេះឱកាសអោបគ្នាមិនជាតែមានទេមកឯងចាំមើលអាអ្នកលួចកញ្ចោះស្អែកដឹងអត់អីថ្ងៃហ្នឹងតាមដានគ្រប់សកម្មភាពចាំមើលតាពោះឲ្យហ៊ានលួចកញ្ចោះអញដឹងតែរឿងហើយជីកស្មៅត្រូវជីកទាំងអាចមកអញខែនេះអត់បានចូលរៀនសោះរៀនបានតែកន្លះម៉ោងរៀនអត់ចូលម៉ែវាដឹកមកវាអីសម័យនេះពិបាករៀនដោយសារស្រីស្អីស្អាតពេកមកបើអញបរាជ័យក្នុងការសិក្សាមែន តែអញជោគជ័យក្នុងការងារធ្វើជាងសំណងពីមុនណាអញអ្នករៀបឥដ្ឋតែឥឡូវអញខ្លាចជាជាងបោកមួយថ្ងៃ40000ជីវិតរស់ស្រួលចូលយ៉ាអញចំណែនជីវិតហែងណា បងវាអញឃើញហ៎គាត់ជោគជ័យហ៎មិនគាត់ហ៊ានប៉ាវយើងអញ្ចឹងមិនម៉ាបងឯងឈប់រៀនមកធ្វើសំណងដូចគាត់ទៅឆាប់បានរៀបការ ឲ្យបងជប់ម៉ែអូនបើម៉ែបងឲ្យបងរៀនចោលអនុបណ្ឌិតហើយធ្វើម៉េចបាយរៀនចេះផងធ្វើមិនចោលអនុបណ្ឌិតហ៎ឯងនិយាយមួយចាស់ចាស់និយាយធ្វើមិនចូលអើយកំណត់គាត់បុរាណហ្នឹងគាត់បន់ឲ្យតែរៀនចប់អីមានការងារធ្វើហើយឥឡូវចាំបាច់រៀនចប់អីបានមានការងារធ្វើការងារសំណងការងារផ្សេងផ្សេងទៀតខ្វៃឲ្យតែឯងមានកម្លាំងធ្វើចូលយ៉ាម៉ែអញនិយាយចូលតែឯងនិយាយមកចូលមកអរគុណអាម៉ាដែលបានភ្លឺផ្លូវអញអញរងអាងឹតឆ្លប់មក ឯងនិយាយមកចូលផ្លុកមករូបរាងឯងរឹងមាំចាំឯងសុំតកែឯងចូលកន្លែងលីសំណងមកតន5000អូអរគុណអាម៉ាឯងចាំសុំគេឯងសុំចូលមួយដែរឯងរងឯងបើអើយសុំលុយម៉ែឯង5000គាត់ជេរយប់ជេរថ្ងៃមកតន5000ណាមួយថ្ងៃលី100តោនក៏បានដែរអញប្រាប់ឯងកាអញចូលធ្វើការដំបងក៏គេឯងលីសំណងដែរមិនសួលមមជោគជ័យដូចរងឯងនេះសុំឯងមួយដែរម៉ាម៉ាឯងខ្ជិលគាត់មេរៀនណាហេអូនឯងផឹកមកមកបានណាតិចសបងលក់កញ្ចក់អញចូលវាយយចង់បានយ៉ាងម៉េចណាចូលមកនេះឆ្លើយវាយចង់ម៉េចណាហើយចង់វាយមែនវាយវាយងាប់កញ្ចក់អញបាត់អស់មួយស9ទេចូលអាម៉ាពូចង់និយាយពីអីហ៎អ្វីចង់និយាយពីអីអញចង់ប្រាប់ឯងថាកញ្ចក់មិនតែងមក1000 2000រៀលទេហើយក៏មិនមែន1000 2000ដុល្លារដែរតែងមក5គុយមិនឲ្យពួកឯងលួយទេវាយចង់និយាយពីអីណាម៉ាចង់និយាយប៉ុណ្ណឹងវាអត់យល់ទៀតចូលមកយ៉ាពូចង់និយាយពីអីពូនឹងអាហ្នឹងគាត់មិនប្រហែលជាគាត់បាត់អីចូលពូនឹងអាម៉េចថ្ងៃហ្នឹងហេតុយល់ទេថ្ងៃក្រោយហេតុនឹងយល់អត់អីមកយកកាមេរ៉ាមកចូលយ៉ាពូដល់ធ្វើចឹងអញឆ្ងល់ងាប់ហ่ะហេហេតែប៉ុណ្ណេះអត់រួចខ្លួនទេផុសតាងមានទាំងអស់អាក្មួយអេស្គាល់មួយនេះហើយនឹងមកភពលោកបែរសុំធ្វើមិនដឹងអត់មិនដឹងសូគេមកភពលោកអាមើលមើលម្ដងទៀតមើលអូអាមួយនឹងសោះអូមិនដែលមើលតាមកចំឃើញហើយចៅអូនចៅតែពូសុំដាក់កាមេរ៉ាដើម្បីកញ្ចោះពូនៅអនាគតពូហើយពូឲ្យធ្វើអីនឹងពូពូសុំដាក់កាមេរ៉ាហើយធ្វើអីធ្វើចោះកុំឲ្យតែលួចកញ្ចោះពូអឺដាក់គេក៏ទ្វាដែរចាប់ទីហើយពូឲ្យគួរកាយ៉ាងបាច់ដែរមនុស្សពុបជួអាអូនឯងជួយជួទៅពូអត់មើលទេពូសុំដាក់កាមេរ៉ាពូឯងថ្ងៃមុនណាវាហ៊ានលួចដល់កញ្ចោះពូថ្ងៃក្រោយវាហ៊ានលួចដល់បន្ទប់ទឹកពូក៏ថាបានដែរអឺហើយពូឯងស្គាល់ដាក់កាមេរ៉ាក្នុងបន្ទប់ទឹកដែរបងចង់ឲ្យពេលវេលាមួយខែទៀតវែងឲ្យដូច10ឆ្នាំបងមិនចង់ឃើញអូនការជាមួយអ្នកផ្សេងទេបងឆ្ងល់ម៉ែណែកូនរៀនសុកសុកឲ្យកូនយកប្តី អូនក៏មិនចង់ដែរតែធ្វើម៉េចព្រមលិខិត អូននុតបងសុំថើអនឯងមួយមកអា ចូលបងម៉ែអូន ហេហកឲ្យចិត្តដល់ថ្ងៃកាយហ្នឹងហើយនាំព្រមមកចូលចុះចឹងអាសក់ដើមឈើផ្ទះបាញ់ហ្នឹងចឹងដែរហើយនៅតែកូនឯងមានកូននឹកចិត្តដល់ថ្ងៃកាយដែរតើហើយនាំវាអត់ថាបនៅក្នុងកញ្ចោះចឹងហ៎ ទឹកនេត្រាជានាងហូប ហើយម៉ែឯងថាបងទុំមកតអីគាត់សង្សារចាស់ខ្ញុំហ្នឹង អញស្គាល់ហើយហើយមើលសក់ក្បាលវាហើយមើលកវលវានេះយេហកខំដែរឯងទៀត កញ្ញល់ឡូវ អូនទៅសិនហើយហើយកុំភ្លេចតការអូនផង អញអញគេគេប្រាញ់ប្រមាណដល់ហើយតែអញវាមិនជឿអាចចិត្តដល់ថ្ងៃកាយនៅណាត់ជួបគ្នាបានទៀត អាឡូម៉ែផ្ដាច់ពាក្យពីគូដឹងខ្ញុំមកមិនបាច់ការមិនអី ពិភពលោកមានកន្លែងណាអាចទៅអាចធ្វើឲ្យខ្ញុំបាត់សង្ស័យពីទ្រូងណែហានេះគេគេដល់ អឺអានោះទៅចោលបាទឃើញទេអាគេស្រឡាញ់ចង់ងាប់បែរជាមកលួចលាក់ជាមួយអាសក់ដីដើមឈើផ្ទះបាយហ្នឹងមក អើយសក់អីសក់នៅសាលាគ្រូស្ដីឲ្យនៅផ្ទះម៉ែជេរអាមកដល់នេះម៉ែគេជេរទៀតអឺអាថោកឯងសាលារៀនម៉ែឯងនៅហ្នឹងអីទៅទៅផ្ទះអឺកើតទេទៅផ្ទះអូកូនហើយកូនហើយថ្មនេះកូនឯងអត់ទាន់ចូលផ្ទះទៀតអូនេះខំក្តាស់ក្តៃធ្វើការលីបាវស្រូវរត់ម៉ូតូដប់យកលុយមកឲ្យកូនឯងរៀនហើយកូនឯងនេះមិនចូលរៀនបែរមកចូលកញ្ចុះដើរផឹកស៊ីជាមួយប្រុសអញ្ចឹងកូនហើយសាលាមិនក៏មិនចូលរៀន សង្សារខ្ញុំតាអូ អូនឹងតែសង្សារហើយអូមិនថាហាមឲ្យមានសង្សារទេតែកូនឯងជាស្រីកូនឯងធ្វើអីកូនឯងគួរដឹងថាគួរក៏មិនគួរហើយថ្មដែរមិនទាន់ទៅផ្ទះនេះពួកឯងគិតតែស្ដីឲ្យកូនក៏ចោលខ្ញុំបានមើលក៏ចោលខ្ញុំអាតាខ្ញុំនេះមិនពឹងអីចុងអីពូអមិនទៀតហ่ะអឺអាបែអូនហើយយកពុំបដៅកូនខ្ញុំនេះវាអត់ចូលរៀនហើយរៀនអត់ចេះចូលដល់រៀនមិនចេះមិនចេះទៅកូនខ្ញុំក៏រៀនអត់ចេះដែរតែខ្ញុំលែងខ្វល់ហើយព្រោះវារៀនអត់ចេះកូនខ្ញុំវាធំហ្នឹងរៀនអត់សូវប្រកែមែនតែកូនខ្ញុំតូចនេះរៀនជាប់លេខ1សឹងរាល់ខែហើយណាមួយខ្ញុំឲ្យយ៉ាំទៅដល់គោជូអាយខ្ជូនេះទឹកដោះគោជូអាយខ្ជូមើលមើលជួយណែនាំតិចមើលទឹកដោះគោជូអាយខ្ជូមាន3រសជាតិគឺរសជាតិដើមរសជាតិក្រូចនិងរសជាតិ strawberry ទឹកដោះគោជូរឯខ្ជូរឆ្ងាញ់ណាស់ពូញ៉ាំហើយថែមទាំងឆ្លាតពូកែ ទឹកដោះគោជូរខ្ជូគឺជាផលិតផលរបស់ក្រុមហ៊ុន Lily Food ជាក្រុមហ៊ុនក្នុងស្រុកដែលមានកេរ្តិ៍ឈ្មោះល្បីដែលមានអាយុកាលជាង20ឆ្នាំមកហើយទឹកដោះគោជូរខ្ជូជួយឲ្យកុមារកាន់តែឆ្លាតវៃឆ្អឹងរឹងមាំនិងលូតលាស់បានល្អហើយទឹកដោះគោជូរខ្ជូមានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A វីតាមីន D និងវីតាមីន B12 ហើយចូលមកដល់ប៉ុន្មានពូ ម៉ាដប1000រៀលទេពូ អូអឺអាអូនអាគ្រឿងផ្សំមានប្រភពមកពីប្រទេសណូវែលសាឡង់ហើយគុណភាពខ្ពស់កម្រិតស្តង់ដារអន្តរជាតិហើយយ៉ាំមួយថ្ងៃមួយដបធ្វើឲ្យប្រាជ្ញាកាន់តែឆ្លាតវៃ ទឹកដោះគោជូរឯខ្ជូរឆ្ងាញ់ឆ្លាត ហើយវិធីបើកងាយនេះគេបួលចែកអ្នកឃើញទេអរគុណឲ្យពូដែលជួយបំភ្លឺផ្លូវតាប៉ុណ្ណេះខ្ញុំទេឲ្យកូនខ្ញុំឲ្យញ៉ាំរាល់ថ្ងៃដែរហ្មងអាអូនអើយពូខុសហើយពូស្ដាយក្រោយអត់បានតាមដានកូនរវល់តែរស់ស៊ីដល់តែពេលមកតាមដានគឺអញ្ចឹងប្រហោងពោះធ្លុងហ្មងដូចគ្នាលបងកូនខ្ញុំក៏ចឹងដែរអាបងរៀនថ្នាក់ទី1ហើយអាប្អូនណារៀនថ្នាក់ទី7ឥឡូវពុំគិតថាកូនខ្ញុំអាបងហ្នឹងរៀនចប់ថ្នាក់ទី1ឲ្យវាមកគ្រប់គ្រងកញ្ចុះខ្ញុំបាត់កញ្ចុះមួយអាបងអត់កូនណាបើកូនឯងចង់បានអនាគតល្អដូចគេតើតើកូនឯងខំប្រឹងរៀនហើយបើកូនឯងបងរៀនហើយកូនឯងអត់រៀនហើយនាំគ្នាមកពពាក់ពពូលគ្នាអញ្ចឹងហើយតអនាគតទៅវាទៅជាយ៉ាងណាពពាក់ពពូលគ្នាអត់ប្រយ័ត្នក៏កើតអីដែរក្មួយពូខកប្រាប់អឺកូនពូដល់ថ្នាក់ហ្នឹងពេកទេអូនណាដេកូនណាចាប់សម្ដីអូទុក10ឆ្នាំក្រោយកូនឯងដែលស្គាល់ថាអាពេលនេះកូនឯងពុំគិតអីនេះតកូនទៅផ្ទះយើងមកកូនតោះយើងមិនគួរស្គាល់គ្នាតាំងពីដំបូងមកម្ល៉េះតាំងពីស្គាល់គ្នាម៉ែវាខ្ចីតលុយ ញ៉ាំអាចទូមៀកមានសុខភាពល្អកាយរឹងមាំធ្វើហេរ៉ូ ផលិតផលខ្មែរគ្រឿងផ្សំមកពីប្រទេសញូហ្សេឡង់អាចជូរមៀកឆ្ងាញ់ឆ្លា